សួងរាយនៅធម្មពលបានចោះធ្វើការផ្សព្វផ្សាយពីសកម្មភាពអាជីវកម្មបូមខ្សាច់បាទទៅដល់ស្រុកស្អាងហើយយើងឃើញថានៅតែបន្តសកម្មភាពនៃការផ្សព្វផ្សាយនៅក្នុងវេទិកាសាធារណៈជូនដល់ប្រជាពលរដ្ឋហើយបានជ្រាបពាក់ព័ន្ធទៅនឹងការបោកសាច់ពោលថាជាការប៉ັດអាជីវកម្មបោកសាច់គឺជាអាជីវកម្មមួយដែលមានគឺពិតជាមានក៏ប៉ុន្តែសំខាន់ត្រង់ថាតើអាជីវកម្មទាំងនោះគឺធ្វើទៅគឺប៉ះពាល់ដល់ការរស់នៅរបស់ប្រជាពលរដ្ឋហើយមានការសំច្បាប់ត្រឹមត្រូវឬក៏យ៉ាងណានោះទេហើយប្រជាពលរដ្ឋវិញគាត់ក៏មានសិទ្ធិនៅក្នុងការផ្ដងជំទាស់បើសិនជាមានករណីថាបូមខ្សាច់ទៅវាធ្វើឲ្យប៉ះពាល់ដល់ការរស់នៅរបស់ពួកគាត់ក៏ប៉ុន្តែគាត់ក៏ត្រូវយល់ថាការបូមខ្សាច់ការធ្វើអាជីវកម្មនេះគឺជាអាជីវកម្មមួយដែលយើងមានច្បាប់បើមានច្បាប់ទម្លាប់ត្រឹមត្រូវបាទជាការប៉ុណ្ណាដោយបញ្ចប់នៅវេទិកាសាធារណៈមួយនៅក្នុងសុកស្អាងកាលពីថ្ងៃទី17សីហាម្សិលមិញបាទនេះព្រឹកថ្ងៃទី18បាទសីហានេះតែម្ដងក្រសួងរាយនឹងធម្មពលដោយមានការចូលរួមពីអាជ្ញាធរខេត្តកណ្ដាលផងគឺបានបន្តនៅការបញ្ជ្រាបការយល់ដឹងដល់ប្រជាពលរដ្ឋនៅក្នុងសង្កាត់ចំនួន2ទៀតនៅក្នុងក្រុងតាខ្មៅគឺសង្កាត់ដើមមាននិងសង្កាត់តាខ្មៅដើម្បីកុំឲ្យប្រជាពលរដ្ឋមានការព្រួយបារម្ភស្ដីពីការបូមខ្សាច់ការបូមខ្សាច់ដែលធ្វើឡើងដែលមានការត្រួតពិនិត្យនិងតាមដានត្រឹមត្រូវពីក្រមជំនាញនៅចំពោះមុខប្រជាពលរដ្ឋប្រមាណជាង500នាក់អាដាមទឹកឌីណាដែលជារដ្ឋលេខាធិការក្រសួងរាយនិងធម្មពលបានថ្លែងបញ្យល់ថាការស្ដារទន្លេបើកផ្លូវនាវាចរគឺមានសារៈសំខាន់ណាស់ដើម្បីឲ្យផ្លូវទឹកមានភាពធំទូលាយនាវាអាចធ្វើចរាចរចេញចូលបានស្រួលហើយជាពិសេសនោះក៏បានធ្វើឲ្យសម្បូរត្រីផងដែរអាដាមបញ្ជាក់បន្ថែមថាពេលនេះក្រសួងបានផ្ដល់អាជ្ញាប័ណ្ណដល់ក្រុមហ៊ុនបូមខ្សាច់មានរយៈពេលត្រឹមតែ2ឆ្នាំតែប៉ុណ្ណោះហើយការបូមខ្សាច់គឺត្រូវបានឃ្លាំមើលជានិច្ចដោយមន្ត្រីបច្ចេកទេសនិងមានការបោះពងកំណត់ទីតាំងទៀតផងរួមទាំងការកំណត់ពេលវេលាធ្វើសកម្មភាពបាក់បូមចាប់ពីម៉ោង6ព្រឹកដល់ម៉ោង6ល្ងាចអាដាមថាបើមានការប្រព្រឹត្តផ្ទុយខុសពីនេះសូមឲ្យបងប្អូននឹងគឺរាយការណ៍បាទមកកណ្ដាលអាជ្ញាធរគឺក្រសួងតាមរយៈលេខទូរស័ព្ទគឺ095 727និង727និងមានវិធានការទប់ស្កាត់ភ្លាមបាទនៅក្នុងឱកាសនោះអាដាមបណ្ឌិតម៉ៅភិរុនដែលជាអភិបាលខេត្តកណ្ដាលក៏បានលើកឡើងផងដែរថាប្រទេសយើងគឺត្រូវការការអភិវឌ្ឍហើយត្រូវការខ្សាច់ដើម្បីកសាងសំណង់ផ្សេងផ្សេងបាទជាមួយគ្នាអាដាមបានលើកជាឧទាហរណ៍មកពន្យល់ផងដែរថាជាក់ស្ដែងដូចជាការបូមខ្សាច់របស់ក្រុមហ៊ុនសុកទៀងនៅគុលស្ពីតប្រៃសំរោងនេះជាដើមនឹងមិនធ្វើឲ្យប៉ះពាល់ដល់ការរស់នៅរបស់បងប្អូនប្រជាពលរដ្ឋនោះទេបាទ